OK តោះឥឡូវសួស្តីពុកម៉ែបងប្អូនទាំងគ្នាតោះឥឡូវយើងទៅមើលទីលានទាំងអស់គ្នាណាOK let's go សួស្តីឬក៏ជម្រាបសួរកូនសិស្សទាំងអស់គ្នាបាទឥឡូវយើងមកមើលប្លង់ទីលាននៅក្រសួងណាមួយដំណាក់កាលទី1គេឲ្យយើងអឺឡើងស្ពានមុនគេណាបាទឡើងស្ពានអញ្ចឹងអានេះគេដាក់ចេញដំណើរអញ្ចឹងចេញដំណើរយើងត្រូវចេញមកដល់ចំណុចនេះកន្លែងនេះកន្លែងនេះយើងត្រូវតែឈប់សិន បាទយើងឈប់នេះផ្លាកសញ្ញាឈប់គេដាក់ផ្លាកសញ្ញាឈប់នេះអញ្ចឹងយើងត្រូវឈប់កន្លែងហ្នឹងមកយើងរាប់1 2 3 4 5ទៅយើងចេញដំណើរមកយើងចេញរហូតបាទចុះតួមកហើយមើលផ្លាកសញ្ញាបាទអានេះគេដាក់ផ្លាកសញ្ញាប្រយ័ត្នខាងមុខមានផ្លូវបត់ទៅខាងខាងឆ្វេងណាបាទផ្លូវកែងខាងឆ្វេងណាអញ្ចឹងយើងបត់មកបាទបត់រហូតហើយយើងមើលមើលនេះគេដាក់ អក្សរសិតបាទផ្លូវអក្សរសិតអញ្ចឹងយើងបត់ចូលណាហាមទៅត្រង់បើសិនយើងទៅត្រង់ចេះពេលប្រឡោះអាហ្នឹងធ្លាក់ណាអញ្ចឹងគណៈកម្មការគេចាប់ឡើងហ្នឹងអញ្ចឹងយើងធ្វើបត់ឡើងនេះមកបត់ចូលអក្សរសិតមកបត់រហូតបាទអញ្ចឹងមកដល់កន្លែងនេះយើងត្រូវតែឈប់សិនបាទយើងឈប់មកយើងឈប់រាប់1 2 3 4 5ហើយយើងមើលស្ដាំមកណាបើសិនឡើងគេមកស្ដាំមកដល់នេះយើងត្រូវតែឈប់ឡើងនេះសិនអញ្ចឹងបើសិនគេអត់ទាន់មកដល់ទេ បាទអត់ទាន់មកដល់ទេយើងត្រូវចេញទៅបាទអញ្ចឹងយើងចេញទៅមកចេញទៅរហូតបាទអញ្ចឹងគេដាក់ផ្លាកសញ្ញានេះហាមបត់ឆ្វេងអញ្ចឹងយើងមិនអាចបត់ឆ្វេងបានទេយើងត្រូវតែបត់ស្ដាំអញ្ចឹងបត់ស្ដាំកន្លែងនេះមានបង្គោលភ្លើងមួយអញ្ចឹងយើងត្រូវដាក់កន្លែងហ្នឹងត្រូវទ្វារឡានយើងខាងស្ដាំអញ្ចឹងយើងយកអាឡង់នៅខាងឆ្វេងនេះមកហើយយើងបត់មកពេលយើងបត់មកបាទអានេះកុំទៅត្រង់ណាទីច្រឡំទៅត្រង់ទៀតប្រឡងធ្លាក់ហ្នឹងណាអត់បានទេអញ្ចឹងយើងបត់ចូលកន្លែងនេះមករហូតបាទអាហ្នឹងចូលអក្សរ S ណាបាទយើងបត់មកបត់រហូតមកដល់កន្លែងនេះបាទកន្លែងនេះយើងត្រូវឈប់សិនបាទអញ្ចឹងយើងឈប់យើងមើលស្ដាំដៃអញ្ចឹងបើសិនមានស្ដាំដៃឡើងស្ដាំដៃមានយើងយើងឈប់ទៅនឹងសិនយើងឈប់រាប់1 2 3 4 5បាទអញ្ចឹងយើងចេញពីនឹងមកយើងមើលគេដាក់អក្សរ T អញ្ចឹងអក្សរ T យើងត្រូវចូលឲ្យនេះបាទយ៉ាយចូលអក្សរ T មកអញ្ចឹងយើងបត់ចេញវិញមកចូលហើយចេញវិញមកចេញវិញហើយយើងត្រូវបត់បាទបត់ស្ដាំមកណាបាទបត់ស្ដាំអញ្ចឹងបត់ស្ដាំរហូតមកដល់នេះបាទយើងមើលតាមនេះណាអញ្ចឹងអានេះគេហាមចូលអាហ្នឹងចូលអត់បានទេណាយើងចូលតែមួយខាងណាបាទអញ្ចឹង17យើងបត់មករហូតបាទនេះផ្លាកសញ្ញាបញ្ជាយើងបត់បត់ស្ដាំអញ្ចឹងបត់ស្ដាំមកបាទបត់ស្ដាំដល់ហើយនេះត្រូវឈប់សិនយើងឈប់ឡើយនេះយើងឈប់រាប់1 2 3 4 5អញ្ចឹងយើងមើលផ្លាកសញ្ញានេះបញ្ជាយើងបត់បត់ទៅខាងឆ្វេងអញ្ចឹងបត់ឆ្វេងរហូតមកដល់នេះបត់រហូតមកដល់កន្លែងនេះបាទយើងត្រូវឈប់សិនបាទឈប់សិនទៀតណាយើងឈប់ទៅយើងរាប់1 2 3 4 5យើងជិះដំណើរទៅមុខទៀតផ្លាកសញ្ញានេះបាទប្រយ័ត្នខាងមុខមានផ្លូវកែងបត់ទៅខាងខាងឆ្វេងអញ្ចឹងបត់ឆ្វេងយើងមើលផ្លាកសញ្ញាមួយទៀតយើងមើលផ្លាកសញ្ញានេះគេដាក់ផ្លាកសញ្ញាថាប្រយ័ត្នខាងមុខមានរទេះភ្លើងអត់មានរនាំងបាទបាំងណាអញ្ចឹងយើងមើលទៅឃើញផ្លាកសញ្ញាឈប់អញ្ចឹងយើងត្រូវតែឈប់រាប់1 2 3 4 5បានយើងជិះដំណើរទៅមុខទៀតយើងមើលផ្លាកសញ្ញានេះបញ្ជាយើងទៅត្រង់អញ្ចឹងយើងទៅត្រង់រហូតមកដល់នេះយើងមើលផ្លាកសញ្ញាមួយទៀតផ្លាកសញ្ញានេះបញ្ជាមកណាផ្លាកសញ្ញាប្រយ័ត្នខាងមុខមានផ្លូវកែងបត់ទៅខាងខាងឆ្វេងអញ្ចឹងខាងឆ្វេងរហូតបត់មកបត់មករហូតមកយើងមើលផ្លាកសញ្ញាមួយទៀតដូចគ្នាណាបាទមើលរហូតមកមកដល់យើងអាយ៉ៃចូលចំណតអក្សរ P បាទអក្សរ P អញ្ចឹងពេលយើងចេញពីអក្សរ P យើងឈប់មើលផ្លាកសញ្ញាមួយទៀតផ្លាកសញ្ញាយើងឈប់បាទផ្លាកសញ្ញាឈប់នេះឬក៏គំនូសសញ្ញានេះឲ្យយើងឈប់ឡើងហ្នឹងយើងរាប់1 2 3 4 5ចេញដំណើរមករហូតបាទយើងបត់ចេញមកបត់អានេះអានេះក៏អត់ចូលទេអក្សរ P នេះអត់ចូលទេណាហាមចូលអញ្ចឹងយើងមកដល់យើងចេញមករហូតមកដល់ហើយនេះបញ្ចប់ហើយនេះចប់តែម្ដងណាOK បាទអរគុណច្រើន bye bye.